ជំរាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Channel Sleuk Teuy នៅថ្ងៃនេះខ្ញុំសូមបង្ហាញពីរបៀបធ្វើស្នូលសណ្តែកខៀវស្នូលសណ្តែកនេះគឺយើងយកទៅធ្វើជាស្នូលនំផ្សេងៗដូចជាស្នូលនំពៀឬក៏ស្នូលនំលោកខែជាដើមសូមបងប្អូនកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel នាងខ្ញុំចាសូមមកគ្រឿងផ្សំជាមួយនឹងខ្ញុំទាំងអស់គ្នាមានដូចជាសណ្តែកខៀវចំនួន200ក្រាមស្ករស100ក្រាមអំបិលកន្លះស្លាបព្រាកាហ្វេម្សៅដំណើប20ក្រាមហើយនិងប្រេងឆាចំនួន50ក្រាមសណ្តែកខៀវនេះមុននឹងយកមកដាំធ្វើជាបាយគឺនាងខ្ញុំបានត្រាំទឹកឲ្យរីកចំនួន4ម៉ោងឬក៏មួយយប់រួចមកហើយបន្ទាប់មកគឺលាងជម្រះឲ្យស្អាតលាងរហូតទាល់តែអស់ពណ៌លឿងរហូតទាល់តែទឹកសណ្តែកហ្នឹងឡើងពណ៌ថ្លាល្អទើបយើងយកមកដាំធ្វើជាបាយសណ្តែកនៅពេលបងប្អូនយកសណ្តែកមកដាំធ្វើជាបាយបងប្អូនត្រូវតែប្រើដាក់ទឹកតិចបំផុតបើសិនជាមើលទៅឃើញថាទឹកសណ្តែករាងច្រើនក្រោយពីសណ្តែកពុះយើងអាចជញ្ជាត់ទឹកសណ្តែកចេញដោយសណ្តែករបស់នាងខ្ញុំនៅពេលនេះគឺនាងខ្ញុំជញ្ជាត់ទឹកចេញនៅពេលដែលសណ្តែកពុះបន្ទាប់មកបានដាក់ផ្ងំដូចយើងដាំបាយហ្នឹងនៅពេលដែលដាក់សណ្តែកផ្ងំគឺយើងត្រូវតែបន្ថយភ្លើងឲ្យតូចបំផុតរហូតដល់តែសណ្តែកឆ្អិនបិទភ្លើងជាការស្រេចសណ្តែកដែលបានដាំរួចហើយគឺយើងត្រូវតែទុកឲ្យត្រជាក់សិនសិមយើងយកទៅក្រឡុកជាមួយនឹងម៉ាស៊ីនក្រឡុកដោយសារម៉ាស៊ីនក្រឡុករបស់នាងខ្ញុំរាងចាស់ដូច្នេះនៅពេលដែលដាក់សណ្តែកក្រឡុកគឺនាងខ្ញុំប្រើទឹករាងច្រើនបន្តិចទើបម៉ាស៊ីនវារត់រួចពេលដែលសណ្តែកបានក្រឡុករួចហើយគឺយើងត្រូវតែយកទៅដាំនៅលើភ្លើងដើម្បីឆាធ្វើជាស្នូលនំនាងខ្ញុំសូមបញ្ជាក់ជូនបងប្អូនថាចំពោះភ្លើងនៅក្នុងការកូរស្នូលនំសូមបងប្អូនប្រើកម្លាំងភ្លើងដែលខ្សោយបំផុតក្រោយពេលដែលសណ្តែកដាក់ដាំនៅលើខ្ទះរួចហើយកូរឲ្យរាងដាច់ទឹកបន្តិចទើបនាងខ្ញុំបន្ថែមអំបិលស្ករហើយនិងប្រេងឆាចូលហើយកូរបន្តទៅទៀតការធ្វើស្នូលសណ្តែកសម្រាប់ធ្វើនំដូចជានំលោកខែឬក៏នំពៀនេះគឺយើងត្រូវតែកូរសណ្តែករបស់យើងឲ្យដាច់ទឹកល្អទើបយើងធ្វើនំទៅយើងអាចរក្សានំទុកបានរៀងយូរបន្តិចនាងខ្ញុំបានបន្ថែមក្លិនទឹកចេកចំនួន 2-3 ដំណក់នៅក្នុងការកូរស្នូលសណ្តែកនេះដើម្បីឲ្យស្នូលសណ្តែករបស់នាងខ្ញុំមានក្លិនឈ្ងុយឆ្ងាញ់បើសិនជាបងប្អូនមិនចូលចិត្តក្លិនទឹកចេកទេបងប្អូនមិនបាច់ដាក់ក៏បានដែរនេះគ្រាន់តែជាចំណង់ចំណូលចិត្តបន្ថែមតែប៉ុណ្ណោះការធ្វើស្នូលសណ្តែកនេះគឺយើងត្រូវតែប្រើម្សៅឆាឬក៏ម្សៅដំណើបបន្ថែមនៅក្នុងស្នូលនំនេះដើម្បីឲ្យស្នូលរបស់យើងនឹងស្អិតបានល្អសម្រាប់ការកូរស្នូលនំរបស់នាងខ្ញុំនៅពេលនេះគឺនាងខ្ញុំប្រើម្សៅដំណើបដោយលាយទឹកឲ្យរាងរាវទៅចាក់ចូលនៅក្នុងសណ្តែកដែលបានកូរនឹងយើងបន្តកូររហូតដល់តែសណ្តែកដាច់ទឹកល្អទើបបានឈប់បើសិនជាស្នូលនំយើងធ្វើហើយកូរមិនដាច់ទឹកនៅពេលដែលយើងយកស្នូលនោះទៅធ្វើនំនៅពេលនោះនំរបស់យើងមិនអាចរក្សាទុកបានយូរនោះទេយើងអាចទុកបានតែ1ថ្ងៃឬក៏2ថ្ងៃនៅពេលនោះគឺនំរបស់យើងឡើងផ្អូមខូចតែម្ដងការកូរស្នូលនំឲ្យដាច់ទឹកល្អនេះគឺជាចំណុចសំខាន់នៃការធ្វើស្នូលនំនឹងឯងចំពោះបងប្អូនដែលចូលមើលវីដេអូរបស់នាងខ្ញុំហើយមិនដែលបានចុច Subscribe នៅឡើយសូមបងប្អូនជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់នាងខ្ញុំប្រើវែកគៀជាប្រភេទវែកស៊ីលីកូនបើសិនជាអាចបងប្អូនគួរតែមានមួយនៅក្នុងផ្ទះពីព្រោះវែកនេះគឺជំនួយបានច្រើនជាពិសេសគឺនៅក្នុងការគៀម្សៅគៀស្នូលនំនៅពេលដែលយើងកូរបែបហ្នឹងនឹងឯងគឺវាគៀបានល្អជ្រះល្អបំផុតស្នូលនំរបស់នាងខ្ញុំដែលបានកូរនៅពេលនេះគឺបានដាច់ទឹកល្អហើយនាងខ្ញុំបិទភ្លើងជាការស្រេចរួចហើយយើងទុកឲ្យត្រជាក់ចានេះគឺជាស្នូលនំរបស់នាងខ្ញុំដែលបានទុកឲ្យត្រជាក់នៅពេលដែលត្រជាក់គឺស្នូលនំរបស់យើងរាងរឹងជាងពេលដែលស្នូលនំនៅក្តៅចាបងប្អូនមើលគឺបែបហ្នឹងហើយឡើងរលោងល្អហ្មងដើម្បីបញ្ជាក់ថាស្នូលនំរបស់យើងកូរបានដាច់ទឹកឬអត់នៅពេលដែលស្នូលនំត្រជាក់យើងអាចយកដៃទៅចុចពីលើស្នូលនំឬក៏យើងសូនម្ដុំមកបើសិនជាស្នូលនំរបស់យើងមិនជាប់ដៃនោះទេ
នោះបញ្ជាក់ថាស្នូលនំរបស់យើងកូរបានដាច់ទឹកល្អហើយដូច្នេះយើងមានទំនុកចិត្តនៅក្នុងការយកស្នូលនំហ្នឹងទៅធ្វើជានំបានសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូពីរបៀបធ្វើស្នូលនំជាមួយនឹងខ្ញុំនៅពេលនេះសូមកុំភ្លេចជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតនៅពេលនេះនាងខ្ញុំសូមជម្រាបលា